YouTube ជាប្រភពភ្លេងទី1ដែលយើងគួររកចូល YouTube ហើយសរសេរថា no copyright music ហើយស្វែងរកវានឹងបង្ហាញយើងអំពីវីដេអូណាដែលមានពាក្យថា no copyright music នឹងឯងតែมันមានបានន័យថាគ្រប់ឲ្យតែមានពាក្យហ្នឹងសុទ្ធតែយើងអាចយកមកប្រើ free ទាំងអស់នោះទេខ្ញុំណែនាំឲ្យអ្នកទាំងអស់គ្នាពិនិត្យចំណុចទាំងនេះសិនមុនចាំយកភ្លេងមកប្រើទីមួយយើងពិនិត្យទៅលើចំណងជើងតើគេប្រាប់ថាវាជាភ្លេង free ឬអត់បើគេដាក់ no copyright លើចំណងជើងអូខេអត់បញ្ហាទី2យើងពិនិត្យទៅលើការដាក់ព័ត៌មានរបស់គេនៅខាងក្រោមវីដេអូវិធីនេះគឺពឹងផ្អែកទៅលើចំណេះដឹងភាសាអង់គ្លេសរបស់អ្នកបន្តិចបន្តួចដែរជាទូទៅភ្លេងដែល free គេតែងតែសរសេរព័ត៌មានអំពីការប្រើដូចជាបែបនេះហើយយើងអាចប្រើ free ប៉ុន្តែគេណែនាំឲ្យយើងដាក់ credit របស់គេដូចជាឈ្មោះភ្លេងម្ចាស់ភ្លេងនិង link ដែលចូលទៅកាន់វីដេអូហ្នឹងបើគេមានព័ត៌មានបែបហ្នឹងអូខេភ្លេងហ្នឹងយកមកហើយធ្វើតាមគេណែនាំទៅយើងអាចប្រើបានហើយទី3ពិនិត្យមើលទៅលើប៊ូតុង download នៅលើកម្មវិធី YouTube បើយើងអាចចុច download បានន័យថា 90% វាគឺជាភ្លេង free ប៉ុន្តែបើយើងមិនអាច download បានទេគឺជាភ្លេងកម្មសិទ្ធិបញ្ញាទី4ពិនិត្យ comment សង្កេតលើ comment ដែលគេសួរអំពីការប្រើប្រាស់ភ្លេងហ្នឹងហើយម្ចាស់ភ្លេងគេឆ្លើយតបយ៉ាងម៉េចឥឡូវដើម្បីងាយស្រួលរកភ្លេង free អាចចូលទៅរកពី channel នេះបានគ្រប់ភ្លេងទាំងអស់គឺសុទ្ធតែ free គឺទី1 block no copyright music ហើយនិងទី2 audio library music វីដេអូនេះខ្លីមានតែប៉ុណ្្នឹងឯងហើយសង្ឃឹមថាវាអាចដោះស្រាយចម្ងល់ពួកយើងបានបន្តិចដែរជួបគ្នានៅវីដេអូក្រោយបាយបាយ